ភ្នំតារេករមណីយដ្ឋានធម្មជាតិនិងប្រវត្តិសាស្ត្រនៃការចងចាំក្នុងរបបប៉ុលពតរមណីយដ្ឋានភ្នំតារាជគឺជាតំបន់ទេសចរបែបធម្មជាតិនិងប្រវត្តិសាស្ត្រដ៏សំខាន់មួយដែលបានបង្កប់នូវស្លាកស្នាមប្រវត្តិសាស្ត្រយ៉ាងជ្រាលជ្រៅនាកំឡុងឆ្នាំ1976ដល់ឆ្នាំ1978ក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតទីនេះមិនត្រឹមតែជាទីតាំងសម្រាប់ទស្សនាធម្មជាតិប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាសាក្សីរូសនៃកម្លាំងពលកម្មនិងការស៊ូទ្រាំរបស់ប្រជាជនកម្ពុជានាសម័យនោះផងដែរនៅក្នុងសម័យខ្មែរក្រហមភ្នំតារាជត្រូវបានប្រើប្រាស់ជាកន្លែងកេណ្ឌកម្លាំងអ្នកទោសឲ្យមកធ្វើការដាប់ថ្មភ្នំដោយដៃទទេនិងឧបករណ៍សាមញ្ញស្នាដៃនៃការដាប់ថ្មភ្នំដោយកម្លាំងបាយនេះមានទំហំធំធេងដោយមានប្រវែងរហូតដល់200ម៉ែត្រនិងទទឹង2ម៉ែត្រ8តឹកនិងមានកម្ពស់6ម៉ែត្រដោយបង្ហាញពីដានប្រវត្តិសាស្ត្រដោយជូរជាត់និងការតស៊ូយ៉ាងស្វិតស្វាញចំពោះទីតាំងភូមិសាស្ត្រវិញរមណីយដ្ឋានភ្នំតារាជស្ថិតនៅក្នុងភូមិភ្នំតូចឃុំពង្រស្រុករលាផ្អៀខេត្តកំពង់ឆ្នាំងសម្រាប់បងប្អូនប្រជាពលរដ្ឋនិងភ្ញៀវទេសចរដែលមានបំណងចង់ធ្វើដំណើរទៅកម្សាន្តនិងស្វែងយល់ពីប្រវត្តិសាស្ត្រគឺមានភាពងាយស្រួលខ្លាំងណាស់ដោយទីនេះមានចម្ងាយត្រឹមតែ10គីឡូម៉ែត្រប៉ុណ្ណោះពីក្រុងកំពង់ឆ្នាំងប្រសិនបើធ្វើដំណើរចេញពីរាជធានីភ្នំពេញគឺមានចម្ងាយប្រមាណ111គីឡូម៉ែត្រតាមបណ្ដោយផ្លូវជាតិលេខ5ដោយគ្រាន់តែបត់ឆ្វេងតាមផ្លូវឆ្ពោះទៅកាន់វាលយន្តហោះថ្មីវាជាការស្រេចបច្ចុប្បន្នភ្នំតារាជក្លាយជាគោលដៅទេសចរដ៏ទាក់ទាញមួយសម្រាប់អ្នកដែលចង់ស្រូបយកខ្យល់អាកាសបរិសុទ្ធធម្មជាតិព្រមទាំងសិក្សាស្វែងយល់បន្ថែមពីព្រឹត្តិការណ៍ប្រវត្តិសាស្ត្រកម្ពុជាដើម្បីរំលឹកនិងចងចាំនូវការលះបង់របស់បុព្វបុរសខ្មែរជំនាន់មុន